បួនកាលវាយូរមកដាក់សន្ទិពលិករោទាំងសម្បត្តិឡាយ៣ក្នុងពិតាបុត្រពីយកត្រកោសាតោចាស់ពុទ្ធសាសនាកាលណាតោដាសម្រាប់ណាទូសម្រាប់សម្រាប់ទូសេចក្តីយកកាត់ទៀតប្រាសនាអានិធានាមន្តរិយកាយោអធិបានិសេសនិឆោតោអភិធមញ្ញាណយរស្នាបកលង្ការាយថាតេនេនគរបាលាជីវោបាជាតិកោចរានបាជេទេវានិមន្តព្រះពុទ្ធសាសនាករិយាមន្តគរពោជោមេតាអរិហន្តសាសតេយុណាសុទ្ធេវនាអមេបានសាណោសពពុទ្ធេទុភិវេញអ្នកគួរចំណាំសាក់ពេលលំអរទៅប្រជា